អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រិមត្តទាំងអស្ខ្នេជាទីមេត្រីបងស្អាតហើយរឿងអីຖາມប្អូនមិនស្អាតបាននោះរូបភាពពេជ្រសុលីកានឹងបងប្អូនស្រីពិតជាមានមុខមាត់ដូចគ្នាបេះដាពេជ្រសុលីកាជាតារាស្រីមានឈ្មោះល្បីល្បាញដោយពេលនេះនាងបានផ្អាកពីការងារសិល្បៈអស់ជាច្រើនខែដោយសារតែនាងកំពុងពពោះកូនក្នុងផ្ទៃ ដោយពេលនេះក៏កាន់តែខិតជិតដល់ខែសម្រាប់កូនដំបូងផងដែរជាការពិតណាស់បើងាកមកមើលជីវិតឯកជនរបស់នាងវិញឃើញថាពីមួយថ្ងៃទៅមួយថ្ងៃនាងកាន់តែមានសុភមង្គលជាងមុនដោយពេលនេះនាងកំពុងរស់នៅជាមួយគូដណ្ដឹងព្រមទាំងប្អូនស្រីរបស់នាងក្នុងនោះដែរនាងក៏បានមើលថែប្អូនបានយ៉ាងល្អផងដែរទោះយ៉ាងទស្សនិកជនច្បាស់ជាធ្លាប់បានស្គាល់នឹងធ្លាប់ឃើញ រូបរាងរបស់ប្អូនស្រីពេជ្រសុលីកាដោយប្អូនស្រីនាងមានឈ្មោះថាមៃជីញហើយក្មេងស្រីរូបនេះពិតជាមានរូបស្រស់ស្អាតមិនចាញ់បងស្រីប៉ុនបានឡើយបើងាកមកមើលពីរូបភាពប៉ុនមានសិលักษณ์នេះវិញអ្នកទាំងពីរពិតជាមានមុខមាត់ស្រដៀងគ្នាដោយបោះពំពេញចឹងដោយរូបភាពទាំងនោះបានធ្វើឲ្យគ្រប់គ្នាសរសើរពីរូបស្រស់របស់ប្អូនស្រីពេជ្រសុលីកាថាពិតជាមានមុខមាត់ស្រដៀង នឹងបងស្រីណាស់ថែមទាំងស្រស់ស្អាតគូអោយស្រឡាញ់ចាគឺពិតជាដូចខាងនេះបងប្អូនបងស្រីរបស់ប៉ិចសូលីកាគាត់នៅក្មេងពិតមែនប៉ុន្តែយើងឃើញថាពិតជាស្រស់ស្អាតខ្ជូតតែម្ដងធំឡើងប្រកបជាស្រស់ស្អាតគឺមិនចាញ់ប៉ិចសូលីកាឡើយដែលពេលនេះប៉ិចសូលីកាបានដើរតួជាម្ដាយផងជាបងស្រីផង ដែលមើលថៃយកចិត្តទុកដាក់ចំពោះប្អូនស្រីដែលមានឈ្មោះថាមីជីងចាតើកាត់ទាំងពីរអ្នកដូចគ្នាដែរឬទេសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចិត្ត Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា